ដល់ហើយមកដល់ហើយបងប្អូនបាទ Mazda 2របស់កីឡាករបឺតសង្ឃឹមតែការតស៊ូយ៉ាងស្វិតស្វាញឥឡូវនេះគឺកំពុងតែដាក់ចុះនៅមុខក្លឹបរបស់លោកគ្រូសេមិនថេនបងប្អូននេះក្លឹបនេះគឺមានទីតាំងនៅឯតំបន់ទួលស្កាយហើយបងប្អូនបានឃើញយ៉ាងបែបឡានមកហោមចិនចៅតែម្ដងថាតែខ្លាំងគោជាក់ជាក់សំបីតែកង់ក៏មិនទាន់បោះស្គួតបោះអីដែរនេះហើយគឺជាការសមិទ្ធផលរបស់កីឡាករបឺតសង្ឃឹមក៏ដូចជាបងប្អូនបានទូទាមករយៈមុននោះហើយក៏អរគុណខ្លាំងមែនទែនប៊ូស្ត្រមកគឺទលាប់របស់គាត់ឲ្យតែកីឡាករប្រកួតឈ្នះហើយគឺមកដឹកមកដល់ក្លឹបមុខក្លឹបតែម្ដងឥឡូវនេះគឺសរេសរងដើម្បីដោះខ្សែកង់ចេញតម្លាក់មកលើទឹកដីឲ្យចំគាត់ដីមុខក្លឹបម្ដងមើលបងប្អូនមុខស្អាតហើយបងប្អូនហើយនេះគឺជារថយន្តទី5ហើយបើគិតពីការប្រកួតប្រជែងសម្រាប់កីឡាករគុណខ្មែររបស់យើងបាទគឺជារថយន្តទី5បើបិញបូកទាំងប៉ុណ្ណាមួយទៀតគឺរថយន្តទីមាន6គ្រឿងហើយព្រោះប៉ុណ្ណាគាត់លក្ខខណ្ឌមួយគឺគាត់ប្រកួតលក្ខខណ្ឌ3ស្ត្រីទេបាទតែសម្រាប់រថយន្តមួយគ្រឿងទី5របស់ក្រុមសង្ឃឹមនេះគឺជាការប្រកួតបែបគុណខ្មែរទៅម្ដងរបស់57ហើយក្រោយបញ្ចប់ការប្រកួតភ្លាមភ្លាមនោះកីឡាករបុតសង្ឃឹមក៏គាត់បានប្រាប់ថាចង់សំណូមពរឲ្យខាងក្រុមហ៊ុនប៊ូស្ត្រងហ្នឹងបាទរៀបចំរថយន្តសម្រាប់កីឡាករដែលស្ថិតនៅក្នុងគីឡូតូចបាទគឺគីឡូ51 54អញ្ចឹងទៅដើម្បីឲ្យគាត់មានឱកាសក្នុងការលេងនៅរង្វាន់ធំហើយប៊ូស្ត្រងនៅតែបន្តដំណើរយូនិតបាទសម្រាប់បងប្អូនឲ្យតែមានការគ្រប់គ្រងពីបងប្អូនដូច្នេះរថយន្តជាច្រើនគ្រឿងទៀតនឹងនៅតែបន្តជាមួយនឹងការលើជួយឧបត្ថម្ភដល់ថ្នាលគុណខ្មែរក៏ដូចជាកីឡាករគុណខ្មែរដទៃទៀតឥឡូវមើលយើងមើលពីការរៀបចំរបស់បងបងខាងបច្ចេកទេសគាត់ដាក់ឡានចុះបន្តិចសិនហើយថ្ងៃនេះនោះបងប្អូនមកឃើញកីឡាករបត់សង្ឃឹមពងហាត់ផងអូជូតញើសផងតែថ្ងៃនេះរៀងឲ្យញឹមខ្ជិបតិចហាត់យ៉ាងសប្បាយឥឡូវដោះកង់ដល់ឯចេញហើយយ៉ាស់បងប្អូនកីឡាករបត់សង្ឃឹមថ្ងៃនេះពាក់អាវមួយឈុតឥឡូវឡានគឺរៀបនឹងខយចោះចតនៅលើមុខក្លឹបផ្ទាល់តែម្ដងកីឡាករបស់សង្ឃឹមបងប្អូនឃើញនៅខាងក្រោយរអញ្ញឹមអញ្ញឹមតើទៅមុខក្រោយនៅអត់សុខទេអូបាទចូលមកហើយអបអសាទរទៅកាន់កីឡាករលំដាប់ជួរមុខគីឡូ57គុណខ្មែរបឺតសង្ឃឹមបាទការប្រកួត2ទឹកគុតបាទបានឡានមួយគ្រឿងគឺបច្ចេកទេស 100% អីយ៉ូយបងប្អូនអើយបាទថតចំក្លឹបមកមើលបាទនេះហ៎បងប្អូនហ៎កឡាកោកឡាកោនៅណាកឡាកោមិនជ្រើងអត់តន់បោះស្គុតទេបងប្អូនប៉ុន្តែឡាននេះគឺមុនហ្នឹងគឺឃើញក្រុមគ្រូសាក៏ដូចជាម្ដាយបង្កើតរបស់កីឡាករបុត្រសង្ឃឹមគាត់បានរងចាំមុនដើម្បីមកថាមកបកកេះឡានថ្មីស្គាល់អាខ្លាញ់គោនេះម្ដងមើលបងប្អូនឡើងកងបោចៅបើអីនោះបងប្អូនខាងក្រុមគ្រូសាកីឡាករបុត្រសង្ឃឹមនៅខាងក្នុង